ពីប៉ែនកយ៉ាស៊ីនបាទដើរចូលបន្តិចសិនបាទពីពេជ្រអតិទេពបាទឆ្វេងពីយ៉ាស៊ីនសងស្រាំមកវិញគ្នាពីពេជ្រអតិទេពចូលចាប់គ្រាជាបន្តទៀតបាទចាប់គ្រាអូយបាទកម្លាំងនៅពេញដូចគ្នាទឹកទីមួយរតែចេញផ្លែអត់ទាន់បានចាក់ជង្គង់ស្រាំពីជង្គង់ពីយ៉ាស៊ីនបាទជង្គង់ផ្ទះផ្លាជាបន្តទៀតពីយ៉ាស៊ីនបាទសងបានមួយជង្គង់មកវិញដូចគ្នាពីពេជ្រអតិទេពបាទចំហនៅមមបាទដើរចូលឆ្វេងឆក់ពីចម្ងាយពីពេជ្រអតិទេពបាទលោកឆ្វេងសំមកវិញដូចគ្នាពីយ៉ាស៊ីនចាក់ជង្គង់ស្ដាំជាបន្តទៀតពីខ្យាដំរីសយ៉ាស៊ីនជង្គង់ទៅវិញដូចគ្នាពីពេជ្រអតិទេពចូលចាក់គ្រាជាបន្តទៀតគ្រាទាញទាញបាត់កែងស្ដាំពីយ៉ាស៊ីនសមមកដៃស្ដាំវិញពីអតិទេពជង្គង់ស្ដាំពីយ៉ាស៊ីនបាទគៀងពីយ៉ាស៊ីនឆ្វេងមកដៃពីបែនកយ៉ាស៊ីនចូលប្រុងផ្ទះកែងតែតែអត់បានឡើយទេឆ្វេងមកដៃពីពេជ្រអតិទេពសងឆ្វេងទៅគ្នាពីយ៉ាស៊ីនតក់ស្ដាំពីពេជ្រអតិទេពចាក់ជង្គង់ស្ដាំពីបែនកយ៉ាស៊ីនចូលចាប់គ្រាជាបន្តទៀតផ្ទះជង្គង់ពីយ៉ាស៊ីនរុញចេញបាទក្រោកឡើងបន្តការប្រកួតបានជាធម្មតាដើរចូលបាទធាក់ស្រាំអត់ទាន់ដល់គោលដៅនៅឡើយទេផតដងខ្លួនផតលោកឆ្វេងដើរត្រង់ស្រាំវាយស្រាំជាបន្តទៀតពីទេទេសងឆ្វេងដើម្បីថ្វាយការស្រាំលោកឆ្វេងតត់ស្រាំជាបន្តទៀតពីប៉ែនកយសិទ្ធចូលពេញពេញលោកឆ្វេងមិនได้ចក់មានទៅមិនមកចូលពេញដូចគ្នាឆ្វេងពីអតិទេពអូយបាទធាក់ឆ្វេងអត់ទាន់ដល់ទេបាទយ៉ាស៊ីនអំណោយផលត្រង់កាយសម្ភារគាត់ខ្ពស់ជាងបាទឆ្វេងស្រាំជាបន្តទៀតពីអតិទេពជង្គង់ឆ្វេងចូលពេញពេញពីបាទយ៉ាស៊ីនជង្គង់ស្រាំមកវិញពីអតិទេពទាញមួលប្រងពេនអប្រូតជង្គង់ស្ដាំពីយ៉ាស៊ីនរុញចេញបានទេបាទរុញចេញទេរុញចេញកន្លោះកាយទេអត់ទេជង្គង់បដូរជង្គង់មានទៅមិនមកបាទចូលចាប់គ្រាជង្គង់ស្ដាំពីអតិទេពសងស្ដាំពីជង្គង់ទៅវិញគ្នាពីយ៉ាស៊ីនជង្គង់ស្ដាំពីអតិទេពជង្គង់ស្ដាំជាបន្តទៀតពីយ៉ាស៊ីនចាក់ជង្គង់ឆ្វេងពីពេជ្រអតិទេពបាទផ្លាំងផ្លែចេញគ្រប់ក្បាច់គ្រប់ស្និតហើយផ្លែកាយក៏ចេញជង្គង់ក៏ចេញមកដែរដល់ចូលជាបន្តទៀតពីពេជ្រអតិទេពដែលបងប្អូនយើងស្គាល់ថាជាចម្រើនគុណខ្មែរបាទស្ដាំជាបន្តទៀតពីយ៉ាស៊ីនក៏អាញខ្លួនជង្គង់ឆ្វេងពីយ៉ាស៊ីនជង្គង់ឆ្វេងពីបានកាយ៉ាស៊ីនរុញចេញជាបន្តទៀតឆ្វេងស្ដាំតម្រូវការស្ដាំជាបន្តទៀតពីយ៉ាស៊ីនបីដៃពីយ៉ាស៊ីនវេពុតទឹកថែមស្ដាំស្ដាំស្ដាំជាបន្តទៀតពុះកែពីខាងលើពីយ៉ាស៊ីនឆ្វេងស្ដាំឆ្វេងស្ដាំស្ដាំស្ដាំអូ 2 3 4 5 6 7 ប្រកួតបន្ត continue បន្តការប្រកួតអាយ៉ាកដាលបាទធ្វើការរាប់ម្ដងទៅលើពេជ្រអេតិទេបាទចំហគាត់នឹងមកតែគាត់អត់មានជីវិតនៅក្នុងការតបតជង្គង់ឆ្វេងស្រាំជាបន្តទៀតពីយ៉ាស៊ីនបាត់កែស្រាំពីយ៉ាស៊ីនជុំវិញឆ្វេងស្រាំជាបន្តទៀតពីពេជ្រអេតិទេស្រាំពុតទឹកពីអេតិទេបាទជង្គង់ស្រាំមួយពីយ៉ាស៊ីនជង្គង់ឆ្វេងពីយ៉ាស៊ីនតាក់ជង្គង់ជាបន្តទៀតក៏ចាប់ទឹកទី1ចាប់ទឹកទី1អាយយបាទក៏ក្រាក់លើសពីការរំពឹងទុកបាទពិតជាស្ងាត់សរសើរបាទសម្រាប់វត្តមានអ្នកទាំងពីរបាទហើយក៏អរគុណមែនទែនថ្ងៃនេះពុកម៉ែបងប្អូនយើងដែលមានវត្តមានទស្សនាផ្ទាល់នៅទីនេះបាទនៅទីតាំង គោខៀវប៉ែនកយ៉ាសិនបាទគូចុងក្រោយបាទសម្រាប់បាទវាសនាថាតើម្ចាស់ឡានបានទៅលើកីឡាកររុងណាដាក់ចូលបដូរឲ្យបាទកែងរបស់យ៉ាសិនបាទទាញមកបូតចាក់ជង្គង់របស់បាទអឺពេញអតិទេពបាទរុញផ្ដួលបាទពេញអតិទេពត្រង់នេះបាទព្យាយាមដាក់ចូលបដូរដៃបាទទៅមកទៅមកជាបន្តទៀតបាទជង្គង់ឆ្វេងជាជាកាច់វិលមកជុំបាទជង្គង់ទៅមកណាំដៃរបស់អតិទេពអត់ដល់បាទទាត់ដូចប្រច្រាស់គ្នាលុកឆ្វេងរបស់បាទយ៉ាសិនធាក់ឆ្វេងកណ្ដាប់ដៃស្ដាំរបស់អតិទេពបាទចូលចាប់រុញផ្ដួលរបស់យ៉ាសិន វ៉ាវបាទទៅតែបាត់ដើមទឹកទី2បាទបដូរគ្នាជាបន្តទៀតបាទចូលកាត់កែងរបស់យ៉ាស៊ីនជង្គង់របស់អតិទេពបាទទាញបោតចេញជង្គង់យ៉ាស៊ីនបាទកណ្ដាប់ដៃអតិទេពសងស្នាមមកវិញបាទអតិទេពបាទព្យាយាមចូលចាប់គ្រាជាប់បាទអោបចង្កេះជាប់បាទជង្គង់ទៅមកកាច់ជង្គង់យ៉ាស៊ីនអតិទេពព្យាយាមដោះឲ្យចេញមកកែងខ្លីរបស់អតិទេពបាទទៅជាបន្តទៀតបាទពុកម៉ែបងប្អូនយើងសុំសម្លេងមួយទៀត បាទកែងអត់ទល់ជាប់ជង្គង់របស់យ៉ាស៊ីនបាទពេញអត្តទេពព្យាយាមដោះបាទចេញកែងបាទឬអត់បាទចេញកែងបាទលុកណាប់ដៃស្ដាំរបស់អត្តទេពបាទកែងក្នុងអយ៉ាស៊ីនអោបជាប់ហើយអត្តទេពបាទក៏ព្យាយាមបាទរើព្យាយាមគក់បាទណែកែងទៅកែងមកលោកអញ្ញាកដាចាប់បបែបាទលោកគ្រូម៉ែសមឿនអូមកបន្តការប្រកួតនៅកណ្ដាលផ្ទៃសង្វៀនគ្រុឌគុណខ្មែរអត់ទល់អីបាទព្យាយាមរើកែងខ្លីរបស់អត្តទេពយ៉ាស៊ីនដោះបាទយ៉ាស៊ីនព្យាយាមអោបចំណែនជង្គង់ស្ដាំបាទជង្គង់របស់ទេទេបានមួយមកវិញបាទទៅជាបន្តទៀតបាទនេះរុញខ្ទាប់មុខចេញមកកណ្ដាប់ដៃរបស់អតិទេពចូលវិញរបស់យ៉ាស៊ីនបាទនៅតែមានទៅមានមកសម្រាប់ការប្រកួតបាទជួចិត្តមិនចាញ់គូពីសម្បត្តិទេបងប្អូនយើងបាទទល់មួយបាទកណ្ដាប់ដៃជង្គង់បាទរុញលោកអញ្ញាកដាចាប់បបែបាទដើរចូលជាបន្តទៀត បាទរុញចេញបាទកណ្ដាប់ដៃស្ដាំសងឆ្វេងបាទតម្រៃឆ្វេងការស្ដាំរបស់យ៉ាស៊ីនយ៉ាស៊ីនដកបន្តិចពេជ្រអតិទេពដាក់ចូលម្ដងបាទធាក់ស្ដាំមួយបាទដកចេញបាទលុកមួយកែងចូលចាប់ស្វាអោជាប់ស្វាអោជាប់ស្វាអោជាប់លោកអញ្ញាកដាក៏ចាប់បបែកបាទពេលវេលាបាទនៃកងពាន់ទី2នេះនៅសល់30នាទីបាទចូលកែងក្តាប់ដៃឆ្វេងស្ដាំថែមស្ដាំអតិទេពអោជាប់ជង្គង់ឆ្វេងរបស់យ៉ាស៊ីនបាទទាញផ្អប់ជាប់កែងរុះខ្លីមួយទៀត បាទទស្សនាការប្រកួតបន្តទៀតកណ្ដាប់ដៃឆ្វេងស្ដាំចូលចាប់អោបជាប់ជង្គង់អយយជង្គង់បាទពេញអតិទេបាទព្យាយាមព្យាយាមព្យាយាមត្រង់នេះចេញមួយបាទកណ្ដាប់ដៃស្ដាំបាទរបស់យ៉ាស៊ីនអតិទេបាទតតស្ដាំចាប់ជើងបានរុញចេញលោកអញ្ញាកដាចាប់បំបែកបាទចុងទឹកទី2ហើយបងប្អូនយើងសុំសម្លេងមួយទៀតមក ចាប់ទឹកទី2គូអន្តរជាតិទី7គឺជាគូប្រកួតដណ្ដើមខ្សែក្រវ៉ាត់ The Battle of Three Kingdom ទឹកទី3 Round 3 The Battle of Three Kingdom ឈានចូលដល់ទឹកទី3ធាក់ឆ្វេងលឿនលឿនបាទពីពេជ្រអធិទេពទាត់ស្ដាំជាបន្តទៀតពីពេជ្រអធិទេពលោកឆ្វេងបាទពីប៉ាន់កាស៊ីនបដូរក្តាប់ដៃគ្នាហើយធាក់ឆ្វេងពីយ៉ាស៊ីនបាទឆ្វេងមកដៃពីយ៉ាស៊ីនធាក់ឆ្វេងមកវិញពីអធិទេពធាក់ស្ដាំជាបន្តទៀតពីពេជ្រអធិទេពបាទច្លោមួយសិនបាទញាក់ឆ្វេងញាក់ស្ដាំមិនតាន់ចេញស្នៀតលោកឆ្វេងមកដៃពីប៉ាន់កាយ៉ាស៊ីនបាទជ្រុំជើងដាក់ចូលមកវិញទាត់ស្ដាំបដូរគ្នាបាទត្រូវលើកគ្នាណែទាត់ស្ដាំកាប់កូនជើងក្រោមទាត់ឆ្វេងពីប៉ាន់កាយ៉ាស៊ីនលោកស្ដាំមកដៃពីយ៉ាស៊ីនចាក់ជើងកងខ្លៃពីយ៉ាស៊ីនទាត់កាប់កូនជើងក្រោមទៅវិញដល់គ្នាពីពេជ្រអធិទេពជង្គង់ស្ដាំពីពេជ្រអធិទេពជង្គង់ស្ដាំមកវិញពីយ៉ាស៊ីនបាទចាប់គ្រាចាប់គ្រាអស់ចង្វាក់អស់ស្នេហ៍លោកគ្រូម៉ាត់សមឿនក៏ចាប់ចាប់អ្នកទាំងពីរហើយក៏ទាញទាញហើយក៏ញែកមកកណ្ដាលសង្វេគធ្វើការប្រកួតជាបន្តបាទអឡង់អឡង់ឆ្វេងសម្រាប់យ៉ាស៊ីនធាក់ឆ្វេងបាត់ចេរៈបាទណែកាប់គល់ជើងក្រោមទៅវិញពីអធិទេពចាប់ចាប់រញចេញពីប៉ែនកាយ៉ាស៊ីនអូហូយបាទធាក់ឆ្វេងពីយ៉ាស៊ីនវាស្ដាំចាក់ជង្គង់ពីពេជ្រអធិទេពចូលបាទក៏អាញខ្លួនបាទដោះបានទេបាទចាក់ជង្គង់មិនទៅមិនមកធាក់ផ្លាជង្គង់ពីប៉ែនកាពីកាប៉ែនកាយ៉ាស៊ីនបាទចាប់ញែកបាទបុកជាបន្តទៀតវាស្ដាំមកដៃពីអធិទេពបាទរុះកែងពីខាងក្នុងពីយ៉ាស៊ីនបាត់កែងខ្លីពីយ៉ាស៊ីនលោកជួយមិនណាម្ដាយចូលពេញដូចគ្នាបាទអធិទេពក៏លោកត្រូវបុកក៏លោកកែងឆ្វេងពីពេជ្រអធិទេពបាទឬក៏កែងសប្រឌិមរុញចាញ់អូយបាទលោកគ្រូបាទលោកគ្រូគាត់ទៅត្រង់បាទតាសាលោកគ្រូម៉ាក់សមឿនបាទដោយសារតែថ្ងៃនេះបាទគឺមានព្រះពិរុណភ្លៀងផងបាទចឹងចង់បាទនៅលើសង្វៀនមានបញ្ហារអល់តិចតួចបាទធាក់ឆ្វេងពីយ៉ាស៊ីនទាត់កាប់គល់ជើងក្រោមទៅវិញពីពេជ្រអធិទេពបន្តដើរចូលជាបន្តជង្គង់ឆ្វេងអត់ទាន់ដល់ទេវាស្ដាំវាស្ដាំហើយក៏ឆ្វេងជាបន្តទៀតពីអធិទេពដេញតាមដេញតាមចាក់ជង្គង់កាត់ខ្លីបាទការពារចង្វាក់ពីយ៉ាស៊ីនទាត់ស្ដាំពីពេជ្រអធិទេពចាប់ចាប់ចាប់ទល់ដៃទល់ដៃទាត់ស្ដាំអត់អត់ទេយ៉ាស៊ីនក៏មិនថែមដូចគ្នាយ៉ាស៊ីនក៏មិនថែមដូចគ្នាអធិទេពបន្តដើរចូលដើរចូលស្ដាំវាកាត់ពីប៉ែនកាយ៉ាស៊ីនលោកឆ្វេងបាហាអត់ទាន់ដល់អត់ទាន់ដល់បាត់កែងស្ដាំជាបន្តទៀតបាទម្នាក់មកកែងមកមាញ់វិញនេះបាទលឿនណាស់លោកឆ្វេងបកកកែងឆ្វេងពីប៉ែនកាយ៉ាស៊ីនចាក់ជង្គង់ស្ដាំពីយ៉ាស៊ីនវាស្ដាំពុតទឹកពីអធិទេពចូលចាប់គ្រាជាបន្តទៀតចាក់ជង្គង់ស្ដាំពីយ៉ាស៊ីនជង្គង់ឆ្វេងពីយ៉ាស៊ីនជង្គង់ស្ដាំផ្ទះផ្លាសងមកជង្គង់មកវិញដូចគ្នាពីពេជ្រអធិទេពបាទទាញទាញមកកណ្ដាលសង្វៀនអូឈរវាយគ្នាបាទចំហរឹងណាស់បងប្អូនយើងហើយមើលមើលកីឡាករគុនខ្មែរយើងតាន់ណាស់ធន់ណាស់បាទអ្នកទាំងពីរនេះស្និទ្ធល្អណាស់បាទតើសើអ្វីដែលសំខាន់ល្អដូចគ្នាគឺភាពធន់តែម្ដងដើរចូលដើរចូលវាយឆ្វេងបច្ចាក់ពីពេជ្រអធិទេពបាទលោកកញ្ញាកណ្ដាលលោកគ្រូក៏ចាប់ញែកសារជាថ្មីទាញមកកណ្ដាលសង្វៀនធ្វើការប្រកួតជាបន្តបាទណាណាបុកមុនបាទស្ដាំបណ្ដៃពីយ៉ាស៊ីនអូ 1 អើយអើយ 2 3 4 5 6 7 8ចាប់ទឹកទី3ពីរគឺជាគូប្រកួតដណ្ដើមខ្សែក្រវ៉ាត់ The Battle of Three Kingdom ទឹកទី4 Round 4 បាទឈានចូលដល់ទឹកទី4 round 4បន្តការប្រកួតជាបន្តទៀតញាក់ដូចគ្នាបាទមួយឡង់ឆ្វេងម្នាក់ទៀតឡង់ស្ដាំបាទអាចកែប្រែស្ថានភាពបានទេសម្រាប់អធិទេពឬក៏យ៉ាស៊ីនជាអ្នកគ្រប់គ្រងស្ថានភាពជាបន្តទៀតព្រោះថាគេបានវាយឲ្យអធិទេពបាទត្រូវញ៉ាំកណ្ដាលរាប់ពីដងធាក់ឆ្វេងកាត់បាទពីពេជ្រអពីបានកាក់យ៉ាស៊ីនបន្តដល់ចូលទាត់ស្ដាំពីពេជ្រអធិទេពក៏ទាត់ឆ្វេងមួយចាក់ជង្គង់ឆ្វេងស្ដាំពីយ៉ាស៊ីនរុះកែស្ដាំជាបន្តទៀតពីយ៉ាស៊ីនគេរៀកកាញខ្លួនជង្គង់ឆ្វេងតាក់ផ្លាពុះកែងអូបាទលោកកញ្ញាក្រាបចាប់ញែកបាទប្រាប់ថាស្រាប់ខ្ញុំ listen to me។ បាទបន្តការប្រកួតក៏បន្តដាក់ចូលដូចគ្នាបាទអតិទេពគៀងទាត់ស្រាំអត់ដល់គោលដៅកិច្ចផុតពីប៉ែនកាក់យ៉ាស៊ីនបាទផដល់ខ្លួនទាត់ស្រាំកាប់គល់ជើងក្រោមជាបន្តទៀតពីពេជ្រអតិទេពជង្គង់ឆ្វេងពីយ៉ាស៊ីនជង្គង់ស្រាំពីយ៉ាស៊ីនអូយបាទយ៉ាស៊ីនគាត់អំណោយផលត្រង់ជង្គង់នឹងតែម្ដងបាទគឺគាត់ខ្ពស់អាចថាគាត់ទាញចាក់ជង្គង់ហើយផ្លែជង្គង់របស់គាត់ក៏ល្អទៅទៀតបាទដើរចូលជាបន្តទៀតគៀងពីអតិទេពទាត់កាប់គល់ជើងក្រោមបាទជង្គង់ស្រាំថែមឆ្វេង3ជង្គង់ទួនផ្ទួនពីប៉ែនកាក់យ៉ាស៊ីនចាប់គ្រាក ទាញផ្ទះផ្លាមកជង្គង់សមកវិញពីពេជ្រអតិទេពចាក់ជង្គង់ជួយជាបន្តទៀតពីយ៉ាស៊ីនរុញដើម្បីចេញកែងរុះកែងពីខាងក្នុងពីយ៉ាស៊ីនសងកែងឆ្វេងទៅវិញពីអតិទេពចាក់ជង្គង់ឆ្វេងស្អាតពីជង្គង់ជាបន្តទៀតពីប៉ែនកាក់យ៉ាស៊ីនទាញមកហើយដើម្បីថ្វាយការស្រាំពីយ៉ាស៊ីនបាទបាត់កែងស្រាំរុញចេញពីអតិទេពដល់ចូលប៉ុន្តែអត់ទាន់ចូលវាស្រាំពីអតិទេពបុកក្នុងកែងឆ្វេងពីអតិទេពទាញមកទាញមកទាញទាញរហូតដល់អស់ចង្វាក់អញ្ញាកដាក៏ចាប់ញែកអូថ្ងៃនេះលោកគ្រូម៉ាក់សមិទ្ធធ្វើការធ្ងន់ហើយព្រោះថាអ្នកទាំងពីរវាអត់មានពេលសម្រាប់ទេ បាទដល់ចូលជាបន្តទៀតធាក់ឆ្វេងកាត់ជន្ទរមាពីប៉ែនកាក់យ៉ាស៊ីនធាក់ស្រាំជាបន្តទៀតពីពេជ្រអតិទេពលុកបានម្ដាយស្រាំរុះកែងពីខាងក្នុងពីពេជ្រអតិទេពបាទទាញមកជាបន្តទៀតអូអញ្ញាកដាក៏ចាប់ញែកបាទផ្ញើជូនរូបភាពបងប្អូនយ៉ាងដែលកំពុងទស្សនានៅគេឋានដូចគ្នាបាទលុកស្រាំម្ដាយពីប៉ែនកាក់យ៉ាស៊ីនចលោបន្តិចធាក់ឆ្វេងជន្ទរមាពីយ៉ាស៊ីនធាក់ឆ្វេងជាបន្តទៀតបាទច្រត់អេសីពីយ៉ាស៊ីនដល់ចូលទាត់ស្រាំទាត់ស្រាំទាត់ឆ្វេងពីអតិទេពបាទរុញផ្ទឹមនឹងសង្វៀនបាទលោកអញ្ញាកដាក៏ចាប់ញែកសាជាថ្មីបាទទាញមកកណ្ដាលសង្វៀនដើម្បីបន្តការប្រកួតធាក់ស្រាំមួយដៃបន្តិចសិនបាទធាក់ឆ្វេងពីយ៉ាស៊ីនវាសងតាមមួយវិញពីអតិទេពចង្គង់ឆ្វេងថែមបាទថែមមួយជង្គង់ជាបន្តទៀតពីយ៉ាស៊ីនវាឆ្វេងថែមឆ្វេងបាទថែមស្រាំមួយដៃបាទវាស្រាំមួយទឹកថែមឆ្វេងជាបន្តទៀតដាក់សម្ពាធជាបន្តទៀតឆ្វេងឆ្វេងថែមស្រាំឆ្វេងមួយទឹកជាបន្តទៀតពីយ៉ាស៊ីនវាឆ្វេងស្រាំជាបន្តទៀតពីយ៉ាស៊ីនថែមស្រាំពីយ៉ាស៊ីនដាក់ត្រង់ពីយ៉ាស៊ីនបាទស្រាំបាទថ្វាយការពីយ៉ាស៊ីនបាត់កែស្រាំជាបន្តទៀតពីប៉ែនកាយ៉ាស៊ីនដើម្បីធ្វើការថែមឆ្វេងយ៉ាស៊ីន 1 2 3 4 5 6 7 8ប្រកបបន្ត បាទប្រកួតបន្តតាសាយ៉ាស៊ីនលឿនចេញចូលច្បាស់បាទអាវុធធ្ងន់អាវុធចំប៉ុន្តែបាទពេជ្រអតិទេពបាទគាត់ពិតជាស៊ូមែនបាទពិតជាធន់មែនបាទស្ដាំមួយដៃចុងទឹកទី4ក៏ ទី5នេះគឺកីឡាករពេជ្រអតិទេពគឺมันអាចបន្តដំណើរនៃការប្រកួតនេះទៀតបានទេបាទដូច្នេះគឺអបអរសាទរបាទដល់កីឡាករប៉ែនកាយ៉ាស៊ីនហើយចូលរួមបាទសោកស្ដាយបាទដល់ team លោកគ្រូពេជ្រសុផាន់បាទយើងឃើញថាកីឡាករពេជ្រអតិទេពក៏ស៊ូក៏ព្យាយាមប្រឹងប្រែងអស់ពីលទ្ធភាពដូចគ្នាបាទយ៉ាងណាពុកម៉ែបងប្អូនសូមស្នូទះដៃលើកទឹកចិត្តដល់កីឡាករពេជ្រអតិទេពបាទបាទហើយក៏អបអរសាទរបាទដល់កីឡាករប៉ែនកាយ៉ាស៊ីន បាទយើងឃើញថាលោកគ្រូសេនប៊ុនថេនក៏ដូចជាយ៉ាស៊ីនបាទ។